សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងរៀនទាក់ទងជាមួយនឹង offset face ខ្ញុំចូលទៅបង្កើត sketch មួយ click ទៅលើ sketch ខ្ញុំ click ទៅលើរង្វង់ខ្ញុំបង្កើតរង្វង់ចេញពីចំណុចកណ្ដាលនៃ axis ខ្ញុំកំណត់ប្រវែងវា20 សង់ទីម៉ែត្រអញ្ចឹងខ្ញុំ click កន្លែងនេះមកហើយខ្ញុំបញ្ចូលវា20 សង់ទីម៉ែត្រម្ដងទៀតបន្តអូខេអញ្ចឹងមានន័យថាអង្គផ្ចិតរបស់វាគឺ20 សង់ទីម៉ែត្រខ្ញុំចុចទៅលើ axis sketching មានន័យថាយើងបិទវាបន្តមកទៀតយើង select ទៅលើផ្ទៃនៃរង្វង់ដើម្បីធ្វើការ extrude វាខ្ញុំ extrude ឡើងលើប្រវែងវាគឺ5 សង់ទីម៉ែត្រអញ្ចឹងមានន័យថា cylinder នេះវាមានកម្ពស់5 សង់ទីម៉ែត្រពីបាតក្រោមរហូតដល់ផ្ទៃខាងលើឧបមាថាខ្ញុំចង់ធ្វើការបន្ថែមប្រវែងឡើងទៅលើថែមទៀតអញ្ចឹងយើងអាចចូលទៅកន្លែង tool ក៏បាន click ទៅលើ tool ហើយយើងចុចពាក្យថា offset face ឬក៏មួយទៀតនោះគឺយើង select ទៅលើផ្ទៃវាដែរផ្ទៃមុខវានេះ click លើវាមកអញ្ចឹងគឺវាបើកតែម្ដងវាបើក offset face អញ្ចឹងយើងគ្រាន់តែ click ទៅលើសញ្ញាព្រួយហ្នឹងបើយើងចង់បន្ថែមប្រវែងវាឲ្យវែងទេយើង click ទាញវាឡើងលើអញ្ចឹងប្រវែងរបស់វាគឺ update នេះឡើង 14.6 សង់ទីម៉ែត្រឬក៏យើងអាចធ្វើការទាញចុះក្រោមដើម្បីធ្វើការបន្ថយប្រវែងវាឥឡូវខ្ញុំបន្ថែមវាឥឡូវខ្ញុំចង់បាន15 សង់ទីម៉ែត្រអញ្ចឹងខ្ញុំបញ្ចូលលេខ15ហើយចុច confirm វាអញ្ចឹង cylinder នេះគឺមានប្រវែង15 សង់ទីម៉ែត្រដែលពីមុនគឺ5 សង់ទីម៉ែត្រយើងអាចបន្ថយវា click ទាញវាមកបើខ្ញុំចង់បានប្រមាណខ្ញុំចង់បន្ថយវិញខ្ញុំដាក់ថាប្រវែងវា2 សង់ទីម៉ែត្រខ្ញុំបញ្ចូលលេខ2ហើយចុចសញ្ញាគ្រីដើម្បីធ្វើ confirm វាអញ្ចឹង cylinder នេះគឺមានកម្ពស់2 សង់ទីម៉ែត្រអញ្ចឹងសម្រាប់មេរៀននេះយើងរៀនទាក់ទងជាមួយនឹង offset face សូមអរគុណសូមជម្រាបលា